យើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេមទីនប្រដាកុនខ្មែរជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលឆេមពៀនគុំមិត្តភាពអន្តរជាតិទី2ទឹកទី1រ៉ុនវ៉នប្រមិត្តទស្សនិកជនបាទទស្សនាទឹកទី1ចំនួនមិត្តភាពអន្តរជាតិរវាងមង្គលក្រហមកីឡាករកម្ពុជាផលសុភ័ណ្ឌមង្គលខៀវរងណាផាអ្នកឆ្វេងមកជើងជាការស្វាគមន៍រងណាផាអខានឡើងមកសង្វៀនអាស៊ីគ្នាយូរហើយផលសុភ័ណ្ឌអូមកសានេះរៀងល្អណាបាទអស់សាច់ខ្លាញ់ឯណាសោះសាច់ដុំអូយបាក់ក្រោមមកជើងទៅលើរងណាផាចេញជើងមុនហើយយើងដឹងហើយថាកីឡាកររងណាផានេះជាកីឡាករដែលខ្លាំងជើងឥឡូវនេះផលសុភ័ណ្ឌស្វាគមន៍ដើមទឹកទី1គឺប្រើជើងសិនអត់តន់ចេញក្តាប់ដៃនឹងកែងឡើយទេយ៉ាអូចន្ទុលត្រមេឃមួយចន្ទុលចំកណាលភក្ត្រាអូហូយជើងជួយផលសុភ័ណ្ឌរងណាផាតក្រោមសុភ័ណ្ឌថយផុតតក្រោមប្រមុខស្មងរងណាផាខាវឆ្វេងស្ដាំពីដៃទៅលើដងខ្លួនរងណាផារងណាផាអត់តន់ចេញអីមួយស្លៀតនៅឡើយទេអាសភ័ណ្ឌចាញ់ជើងបដាបដាយធ្រាក់ឆ្វេងទៅតុតឆ្វេងមួយជើងមកតុតស្ដាំកាត់ចានមួយជើងប្រច័នពេញវងកិច្ចផត់បន្តិចតុតក្រោមមួយជើងទៅលើរងណាផាដឹងតែរងណាផាខ្លាំងជើងសរីជើងរងណាផាហើយរងណាផាដើរចូលញ៉ែតុតឆ្វេងមួយជើងលើសភ័ណ្ឌសភ័ណ្ឌសុំឆ្វេងមួយជើងវិញដូចគ្នាអមើលទៅឆ្អឹងរងណាផានេះធំជាងផលសុភ័ណ្ឌសុភ័ណ្ឌតាត់ក្រោមសំខាន់កឡូប៉ាន់គ្នាចិត្តស្លុយហ៊ានវាយអត់ញ៉ៃញ៉ៃកពោះពោះតិចតួចធាក់ឆ្វេងមួយជើងរងណាផានេះជាកឡាករខ្លាំងបាទពិបាកកម្រនឹងមានអ្នកឈ្នះគាត់ដែរឥឡូវនេះប៉ះជើងខ្លាំងផលសុភ័ណ្ឌធាក់ឆ្វេងទល់មួយជើងនេះរងណាផាធាក់ឆ្វេងមួយជើងហនុមានទម្លុះភ្នំនេះសងមកជើងហនុមានត្រឡប់ទៅវិញចូលកណ្ដាលភ្នំខាវឆ្វេងខាវស្ដាំអូខាវស្នែងក្របីកណ្ដាប់ដៃវាយចេញពីផលសុភ័ណ្ឌលូកស្ដាំស្ដាំຕົកឆ្វេងទៅលើសុភ័ណ្ឌសុភ័ណ្ឌចាប់បានຕົកឆ្វេងមកជើងចេញមកវិញຕົកស្ដាំកាត់ត្លាតមកជើងទៅលើរុកណាផារងណាផាព្យាមព្យាយាមគៀងផលសុភ័ណ្ឌឲ្យនៅក្បែរក្បែរខ្សែរេងឲ្យចាញ់ទេឆ្វេងស្ដាំអូរអល់បាទផលសុភ័ណ្ឌខុសបច្ចេកទេសបាទព្យាយាមចូលប្រូក្រាប់ដៃអស់ចំហរអល់ដួលហើយឆ្វេងឯក្រាប់ដៃរងណាផាហើយឆ្វេងស្ដាំពីដៃក្រាប់ដៃផលសុភ័ណ្ឌរងណាផាព្យាយាមតាមផលសុភ័ណ្ឌពីមុនផលសុភ័ណ្ឌវាយកម្រដកអញ្ចឹងបើជួបរងណាផារងណាផាព្យាយាមដាក់សម្ពាធទៅលើផលសុភ័ណ្ឌមិនឲ្យផលសុភ័ណ្ឌមានឱកាសចេញពីឃ្លាតឆ្ងាយពីខ្សែរេងទេជើងឯងអ្នកប្រជិទ្ធកំពូលធម្មពលអេមទីនតែបើទោះបីជាយ៉ាងណាក៏ផលសុភ័ណ្ឌនៅតែព្យាយាមប្រើកណ្ដាប់ដៃជើងរបស់ខ្លួនវាយចេញទៅលើរងណាផាបានជាបណ្ដាបណ្ដាបាទឥឡូវយើងមកទស្សនាទឹកទី2យ៉ាលោកឆ្វេងខាវឆ្វេងប៉ះបាំងបាទទ
ទឹកទី1អំបញ្ញមិញអាចជាចេតនាផលសពន់ចង់ដឹងរងណាផាកថាបានព្រោះមិនធ្លាប់បានជួបគ្នាពីមុនមកទេបាទគាត់ឆ្វេងទៅលើសពន់សពន់ទឹកឆ្វេងសងទឹកក្រោមថែមមួយជើងទៀតទៅលើរងណាផាទឹកស្ដាំបំមុខស្មងរងណាផាឆ្វេងស្ដាំពីដៃចូលដងខ្លួនរងណាផាណែដល់វគ្គផលសពន់រងណាផាទឹកឆ្វេងសពន់ក៏ធាក់ឆ្វេងត្រឡប់មកវិញបន្តការប្រកួតឆ្វេងស្ដាំពីដៃក្រាប់ដៃផលសពន់ໄວទៅលើរងណាផាលូកឆ្វេងម្ដាយទៀតគាត់ក្រោមអើនៅតែរងណាផាព្យាយាមគៀងគាត់ស្វែងម្នាក់មួយជើងមួយគាត់ក្រោមទៅលើផលសពន់គាត់ស្ដាំថែមរងណាផាធ្លាក់នេះកណាប់ដៃឆ្វេងស្ដាំផលសពន់ទៅលើភក្ត្រារងណាផាហើយឆ្វេងចាប់ជើងបានគាត់ឆ្វេងសងពីរងណាផារងណាផាធ្លាក់ក្រោមផលសពន់គាត់ក្រោមអូហូយអើវាអត់ធ្វើគាត់ឆ្វេងចាប់ជើងគាត់ឆ្វេងកាប់ចានប្រចាំពេញវងអូហូយផលសពន់គិចផត់ទឹកឆ្វេងសពន់សងឆ្វេងអូអូជើងរងណាផានេះចេញមួយជើងមួយជើងមកខ្ញុំមើលថាអូឃុំផលសពន់ខ្លាចតែទប់ជាប់ទេបាទមុនណាស់ធាក់ឆ្វេងគាត់ឆ្វេងសងធាក់ឆ្វេងពីផលសពន់រងណាផាតត់ឆ្វេងទៅលើផលសពន់ផលសពន់តត់ក្រោមរងណាផាលូកឆ្វេងផលសពន់តាមចាប់បានហើយឱកាសជុំគុំផលសពន់ជុំគុំរងណាផាស្រាលស្រាប់កាច់បើអត់ទួលទេបានត្រឹមតែមកគេហៅមកចហិតចហមឆ្វេងស្ដាំពីដៃកណ្ដាប់ដៃផលសពន់វាយទៅលើភាក់ថារងណាផារងណាផានៅតាចូលសពន់ធាក់ឆ្វេងរងណាផាតាមຕົកឆ្វេងមកជើងអូយឲ្យសពន់បែមុខក្បែរខ្នងបាទឱកាសដែលផលសពន់វិលឡើងទៅបែមុខផ្ទុបខ្សែរេងលេងមកជើងពីក្រៅលសូផ្លឹបគាត់ស្ដាំមកជើងទៅលើរងណាផាគាត់អូហូយទឹកទី2ទឹកទី2បានបញ្ចប់ទៅហើយជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេពីនប្រដាប់គុនខ្មែរជើងឯកអ្នកប្រយុទ្ធកម្ពុជាធម្មពលឆេមពៀនគុំមិត្តភាពអន្តរជាតិទី2ទឹកទី3 Round 3បាទប្រិមិត្តទូរទស្សនិកជនមកទស្សនាទឹកទី3នៃការប្រកួតផលសពន់ទាត់ក្រោមខាវឆ្វេងស្ដាំទៅលើដងខ្លួនរងណាផាខាវឆ្វេងទាត់ឆ្វេងចាប់ជើងបានធាក់ទល់វិញបាទអាជ្ញាកណ្ដាលអនុញ្ញាតឲ្យបន្តការប្រកួតរងណាផាដើរចូលផលសពន់រិចឆ្វេងផលសពន់ទាត់ឆ្វេងទាត់ស្ដាំទៅលើរងណាផាបាទអនុញ្ញាតបន្តការប្រកួតរងឆ្វេងទៅលើរងណាផាចាប់ជើងបានរបូតចេញវិញផលសពន់ទាត់ក្រោមរងណាផានៅតែព្យាយាមដើរចូលហើយឆ្វេងផលសពន់ចាប់បានហើយអូរងណាផាកាច់រុញធ្វើឲ្យផលសពន់ដួលទៅលើតាពីមួយលើកទៅហើយឆ្វេងស្ដាំពីដៃចូលដងខ្លួនរងណាផាទាត់ក្រោមទៅលើរងណាផារងណាផាព្យាយាមសម្រាប់ចូលទាត់ឆ្វេងទៅលើសពន់ទាត់ឆ្វេងសងមកវិញបន្តការប្រកួត
ឆ្វេងស្ដាំពីរដៃទុតឆ្វេងបាទទុតស្ដាំថែមមួយជើងទៀតទៅលើរងណាផារងណាផាដើរចូលផលសុផុនធាក់ឆ្វេងទុតឆ្វេងរងណាផាខៅឆ្វេងស្ដាំសុផុនសុំស្ដាំបានម្ដាយត្រឡប់មកវិញរងណាផាធាក់ឆ្វេងផលសុផុនជាយាមធាក់ស្ដាំរងណាផានៅតែជាយាមចាប់ជើងផលសុផុនធាក់របស់ជើងចេញខៅឆ្វេងខៅស្ដាំរងណាផាជាយាមដើរចូលផលសុផុនគាត់ក្រៅណាផាទុតឆ្វេងទៅលើផលសុផុនផលសុផុនគាត់ឆ្វេងបាទអញ្ញាកដាលពមៀនកំឲ្យទាត់ចំប្រដាប់ការពារឥឡូវដូចមិនអីទេអនុញ្ញាតបន្តការប្រកួតឆ្វេងស្ដាំអូបដូកែងឲ្យរងណាផាបោះកែងចេញមុនអាយ៉ាសំណាប់ដៃផលសុផុនអាយអើយផលសុផុនទាន់ចេញកែងផងរងណាផាចេញឥឡូវចាប់ប្រាប់ដោះដូគ្នាសំណាប់ដៃនឹងជើងនេះនេះឆ្វេងអូយាកែងមកទៀតហើយបាទអរិយទេម្ដងម្នាក់អនុញ្ញាតបន្តការប្រកួតគាត់ក្រោមរងណាផាថយផុតរងណាផាដើរចូលកណ្ដាប់ដៃស្ដាំបាទឆ្វេងស្ដាំផលសុផុនឆ្វេងស្ដាំទុតឆ្វេងថែមចាប់ទឹកទី3ទឹកទី3ត្រូវបានបញ្ចប់ជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេមមីនប្រមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីមកទស្សនាការប្រកួតទឹកទី4ចំនួនរវាងកីឡាករកម្ពុជាបង្គោលក្រហមផលសុផុនបង្គោលខៀវកីឡាករថៃរងណាផាវែងស្ដាំកែងផលសុផុនចេញមួយកែងបាច់ទឹកខ្ចាយដើមទឹកទី4ទឹកស្ដាំមកជើងទៅលើរងណាផាបែឆ្ងល់លើអ្នកជូតទឹកហ្នឹងក៏ជូតឲ្យស្ងួតជូតកើតនេះបាទឥឡូវទស្សនាការប្រកួតបន្តទៀតរងណាផាដើរចូលទឹកឆ្វេងមកជើងទៅលើផលសុផុនផលសុផុនទឹកក្រោមវែងស្ដាំពីរដៃរងណាផាជាយឹមរុលចូលទុតឆ្វេងសុផុនទុតក្រោមរងណាផាទុតឆ្វេងបាទបាទតាមប្រវត្តិបាទខ្ញុំមិនច្បាស់ទេតែមានប្រិមិត្តគាត់ជម្រាបថាពីរអ្នកនេះដូចជាធ្លាប់ជួបគ្នាហើយគាត់ធ្លាប់រងណាផាហ្នឹងធ្លាប់ចាញ់សន្លប់ទឹក4ដោយផលសុផុនទុតចូលកញ្ចឹងកបាទឥឡូវនេះទុតឥឡូវនេះថ្ងៃនេះដល់មិនទុតត្រូវគ្នាទៅវិញទៅមកអញ្ចឹងបាទរងណាផាដើរចូលគាត់ឆ្វេងផលសុផុនទុតឆ្វេងថែមឆ្វេងថែមស្ដាំកែងរងណាផាតាមតាមកែងផលសុផុនរងណាផាតាមនេះផលសុផុនធាក់ឆ្វេងមួយជើងចូលកណ្ដាលភក្ត្រាចូលចាប់កែងមកទៀតហើយអូចាញ់ហើយទុតឆ្វេងកែងផលសុផុនរងណាផាដើរចូលឆ្វេងស្ដាំកណ្ដាលនេះផលសុផុនធាក់ឆ្វេងទល់រងណាផានៅតែចូលកែងផលសុផុនឆក់បានមួយកែងរងណាផាដើរចូលកែងផលសុផុនបេះកែងបេះមួយកែងទៀតធាក់ឆ្វេងមួយជើងចាប់ជើងបានទាត់មកមិនដល់ធាក់កាត់ទល់តាន់រងផាដាចូលកែងផលសុផុនមួយកែងពីរកែងបីកែងរងណាផានៅតែដាចូលហៅឆ្វេងកែងផលសុផុនមកអោបជាប់រុញចេញកែងរងណាផាមកបាទអញ្ញាកណ្ដាលអនុញ្ញាតបន្តការប្រកួតនៅលើភក្ត្រានេះទាំងពីរមិនទាន់មានលោហិតនៅឡើយទេផាដាចូលផលសុផុនចាប់រងណាផាកាច់កាត់ចន្ទុលមួយធ្វើឲ្យសុផុនដួលរងណាផានៅតាដាចូលកែងផលសុផុនរងណាផាជាយាមប្រូកណ្ដាប់ដៃមកខកពុះកែងកែងផលសុផុនបែហើយក៏ជង្គង់រងណាផាញ៉ាកណ្ដាលបែកប
បាទមើលទៅរងណាផាមិនជាព្យាយាមសន្ធប់លើផលសុភ័ណ្ឌសម្បើមណាបាទអរញ្ញាបន្តយេរងណាផាដើរចូលបាទអូយរអល់ពិបាកប្រកួតមែនតើបាទចាប់ទឹកទី4បាទទឹកទី4ត្រូវបានបញ្ចប់ជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេមទីទៅប្រើទេគូនេះតែបំផុតទឹកផ្ដាច់ព្រាត់បាទប្រិមត្តទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ចំនួនមិត្តភាពបង្គោលក្រហមកីឡាករកម្ពុជាផលសុភ័ណ្ឌបង្គោលខៀវកីឡាករថៃរងណផាជង្គង់វែងផលសុភ័ណ្ឌរងណផាតត់ឆ្វេងផលសុភ័ណ្ឌអេឆ្វេងទៅមកតត់ឆ្វេងទៅផលសុភ័ណ្ឌសុភ័ណ្ឌតត់ស្ដាំមករងណផាអូកាប់ចានមួយជើងទៀតអូយផលសុភ័ណ្ឌបាញ់មិញនេះបាវិសយយើងអស់ចំហើតទឹកជើងបាត់កែងរងណផាមកហើយផលសុភ័ណ្ឌលីបថៅចាំឲ្យតែចូលត្រូវហើយតាត់ឆ្វេងថយផត់រងណផាមកផលសុភ័ណ្ឌតាត់ស្ដាំបោះចង្គង់វែងមួយចង្គង់ទៀតទៅលើរងណផាណែមកហើយគ្រប់ស្រៀតកែងចង្គង់ផលសុភ័ណ្ឌអានេះញិនណែតាត់ស្ដាំមួយជើងទៀតទៅលើរងណផាតាត់ក្រៅមួយជើងទៀតទៅលើរងណផាខែឆ្វេងស្ដាំអូហូយទីបញ្ចប់ផលសុភ័ណ្ឌនៅតែបន្តវាយឲ្យអញ្ញាកដាលរត់ទៅលើរងណាផាកាលពីមុនឈ្នះស្លាប់ទឹក4អីឥឡូវនេះបានត្រឹមតែមួយរត់ទេបាទរូបភាពយឺតយឺតពីរបានសម្រេចនេះគាត់ក្រោកចោលប្រមាណជង្គង់មិញដែលផលសុភ័ណ្ឌនេះឆ្វេងស្ដាំចូលកដាប់ដៃតែនេះពេញបន្តការប្រកួតអាចបន្តការប្រកួតចាំមើលពេលវេលាអាចជួយរងណាផាតន់ទេធាក់ស្ដាំមួយជើងតន់ស្ដាំតន់ស្ដាំអូប្រហែលជាពេលវេលាមិនអាចជួយរងណាផាបានទេរាប់ជាលើកទី2ទៅហើយមួយជើងចូលកដៀតកមួយមាញ់នេះ8 9 10បាទទីបញ្ចប់ផលសុភ័ណ្ឌនៅតែអាចរក្សានៅកំណត់ការរបស់ខ្លួនបានគឺការផ្ដួលរងណាផាឲ្យសន្លប់ដោយមិនឲ្យគេចផុតពីការសន្លប់ទេចំនួនលើកទី1នៅស្ថានីយ៍ផ្សេងទឹក4ដែលផលសុភ័ណ្ឌគាត់កាត់ចានធ្វើឲ្យរងណាផាសន្លប់ថ្ងៃនេះនៅចុងទឹកទី5ផលសុភ័ណ្ឌបានប្រើកណ្ដាប់ដៃនិងរន្ទះជើងរបស់ខ្លួនធ្វើឲ្យរងណាផានៅតែសន្លប់ដដែលបានន័យថារងណាផាមិនអាចគេចផុតពីការសន្លប់ក្នុងការប្រកួតបាទគិតថាលើកទី1ចាញ់ដោយសន្លប់លើកនេះមកប្រឹងបដូរអស់បដូរបុកទៅលើផលសុភ័ណ្ឌអស់ពីលទ្ធភាពផលសុភ័ណ្ឌទប់បានជាឱកាសចុងក្រោយដែលផលសុភ័ណ្ឌឃើញឱកាសល្អហើយគេចេះក្តោបឱកាសគេចេះប្រើឱកាសបដូររងណាផាឲ្យសន្លប់នេះតើនេះចាំមើលរូបភាពយឺតៗទាំងអស់គ្នាប្រិមិត្តស្ដាំមួយជើងបបែកឃុំអើមកជើងក្រោយហើយតែមានជ្រុងនេះតតក្រោមួយសិនហើយទៅហើយតែនេះទៅហើយវែងស្ដាំនេះអានេះអាលើកទី1ណាលើកចុងក្រោយមិញអាសន្លប់ជៀនជៀនជ្រុងហ្នឹងជៀនបកុលសមិញបាទចាំមើលតតក្រោមអានេះអាតតស្ដាំកាត់ត្រាចមកជើងតតវែងអូចូលមួយជើងហ្នឹងដាក់ខ្លួនអង្គុយប្រើហើយបាទគាត់វែងមួយជើងបាទផលសុភ័ណ្ឌលឹបនេះទៅហើយ double kick អូពីរជើងស្ទួនបាទបច្ចេកទេសទាត់ double kick លើកមួយជើងហើយដាក់ចុះលើកមួយជើងថែមទៀតទីបញ្ចប់បានសម្រេចហើយ
បង្គោលក្រហមកីឡាករផលសុផាន់ឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី5ជើងឯកអ្នកប្រយុទ្ធកំពូលធម្មពលអេមទី